សូមជម្រាបសួរកូនៗទាំងអស់គ្នាថ្ងៃនេះអ្នកគ្រូនឹងមកបង្រៀនអំពីព្យញ្ជនៈវោតោះយើងទៅមើលព្យញ្ជនៈវោជាមួយនឹងគ្នានេះជាព្យញ្ជនៈវោវោដូចជាពាក្យវាំងពាក្យវាំងមានសូរដើមវោនេះជាចលនាអក្សរវោអក្សរវោមាន5ចលនាអ្នកគ្រូនឹងធ្វើកាយវិការអក្សរវោឲ្យកូនទាំងអស់គ្នាមើលវោដូចជាវាំងសូមចូលរួមធ្វើជាមួយនឹងអ្នកគ្រូវោដូចជាវាំងសូមកូនទាំងអស់គ្នាធ្វើដោយខ្លួនឯងវោដូចជាវាំងអ្នកគ្រូនឹងច្រៀងចម្រៀងអក្សរវោឲ្យកូនទាំងអស់គ្នាស្ដាប់អក្សរវោវោដូចជាពាងវាំងនៅពេលថ្ងៃរាំងវាំងចាញ់ចាំងអង្គចាពូត្រដែនផុតអស់ចុងព្រឹងសាពូត្រដែនផុតអស់ចុងព្រឹងសាពាក្យវាំងនេះណាមានសូរដើមវោពាក្យវាំងនេះណាមានសូរដើមវោសូមចូលរួមច្រៀងជាមួយនឹងអ្នកគ្រូអក្សរវោវោដូចជាពាងវាំងនៅពេលថ្ងៃរាំងវាំងចាញ់ចាំងអង្គចាពូត្រដែនផុតអស់ចុងព្រឹងសាពូត្រដែនផុតអស់ចុងព្រឹងសាពាក្យវាំងនេះណាមានសូរដើមវោពាក្យវាំងនេះណាមានសូរដើមវោសូមច្រៀងដោយខ្លួនឯងអក្សរវោវោដូចជាពាងវាំងនៅពេលថ្ងៃរាំងវាំងចាញ់ចាំងអង្គចាពូត្រដែនផុតអស់ចុងព្រឹងសាពូត្រដែនផុតអស់ចុងព្រឹងសាពាក្យវាំងនេះណាមានសូរដើមវោពាក្យវាំងនេះណាមានសូរដើមវោសូមអរគុណសម្រាប់ការខិតខំប្រឹងរៀននៅថ្ងៃនេះយើងនឹងជួបគ្នាជាមួយនឹងអ្នកគ្រូនៅវីដេអូក្រោយបន្តទៀត